បើជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើទៀនកោទៀតហើយថ្ងៃនេះបងប្អូនទាំងអស់គ្នាចង់ដឹងថាខ្ញុំធ្វើទៀនម៉ូដអីកុំភ្លេចចាំតាមដានទស្សនាទាំងអស់គ្នាឆ្លៀតពេលកមួនរបស់យើងកំពុងតែរំលាយពេលនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកមើលអំពីសកម្មភាពសម្អាតកែវឲ្យបានស្អាតមុននឹងយើងរៀបចំដាក់កមួនចូលនៅពេលដែលកែវយើងស្អាតគ្មានធូលីឬក៏ដាមទឹកដែលយើងជូតមុននេះគឺកមួនរបស់យើងនឹងស្អាតបានល្អនៅពេលដែលយើងចាក់ចូលនឹងកែវមិនតែប៉ុណ្ណោះក្លិនដែលជាប់នៅក្នុងនោះក៏វាស៊ីជាមួយនឹងកមួនផងដែរយើងត្រូវសម្អាតកែវមិនមែនតែជាមួយទឹកនៅពេលដែលយើងសម្អាតកែវជាមួយទឹករួចគឺយើងត្រូវតែយកវាមកផ្លុំដើម្បីឲ្យយើងបង្កើតថាកែវរបស់យើងបានស្ងួតល្អស្អាតនៅពេលដែលយើងសម្អាតកែវបានស្អាតល្អរួចមកកមួនរបស់យើងក៏បានរលាយសព្វគ្រប់នៅពេលដែលកមួនរបស់យើងរលាយបានសព្វហើយដើម្បីឲ្យកមួនរបស់យើងឆាប់ចុះសីតុណ្ហភាពអ្នកទាំងអស់គ្នាឧស្សាហ៍កូរវាដូចនៅក្នុងវីដេអូនេះខ្ញុំកូរបាច់នេះអញ្ចឹងយើងកាន់តែកូរគឺកមួនរបស់យើងឆាប់ចុះសីតុណ្ហភាពយើងងាយស្រួលនឹងចាក់ចូលកែវទៀនរបស់យើងរងចាំរហូតដល់សីតុណ្ហភាពទៀនរបស់យើងចុះរហូតដល់60-70អង្សាទើបយើងអាចដាក់ពណ៌ទៅតាមចំណង់ចំណូលចិត្តរបស់យើងបានបន្ទាប់បើសិនជាបងប្អូនចង់ដាក់ពណ៌អីដាក់ពណ៌ហ្នឹងទៅតាមចំណង់ចំណូលចិត្តហើយបងប្អូនអាចជ្រើសរើសក្លិនដាក់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនសីតុណ្ហភាពទៀនគឺសំខាន់បំផុតសម្រាប់ខ្ញុំគឺខ្ញុំតែងតែចាក់កមួនទៀននៅក្នុងសីតុណ្ហភាពពី60ទៅ70អង្សាសេសម្រាប់ក្លិនគឺខ្ញុំចាក់ក្លិននៅក្នុងសីតុណ្ហភាព65អង្សាសេនៅពេលដែលខ្ញុំចាក់ក្លិនហើយគឺខ្ញុំរូតកូរដើម្បីឲ្យក្លិនសព្វជាមួយនឹងកមួនមិនបានប្រមាណគឺខ្ញុំអាចនឹងចាក់ចូលទៅក្នុងកែវកឡដែលខ្ញុំបានត្រៀមនៅក្នុងការដាក់ទៀនដូចគ្នានៅក្នុងវីដេអូនេះផងដែរដោយសារតែទៀនរបស់យើងអត់ទាន់ចុះសីតុណ្ហភាពមកដល់អីដែលយើងគ្រោងទុកនោះទេដូចនេះខ្ញុំបន្តការកូរទៀតដើម្បីឲ្យសីតុណ្ហភាពទៀនរបស់យើងឆាប់ចុះតែបើសិនជាអ្នកទាំងអស់គ្នាអត់ប្រញាប់ទេនៅក្នុងចន្លោះអ្នកទាំងអស់គ្នាកំពុងតែរងចាំការចុះនៃសីតុណ្ហភាពអ្នកទាំងអស់គ្នាអាចយកពេលនេះទៅចាក់ពុម្ពផ្កាផ្សេងសម្រាប់ទុកដេក័រទៀនរបស់យើងនៅពេលក្រោយបានមកដល់កន្លែងនេះខ្ញុំចាប់ផ្ដើមវាស់ទៀតហើយដោយសារតែខ្ញុំរៀងបញ្ញាប់ដែរតែសីតុណ្ហភាពគឺអត់ទាន់ចុះទេបន្ទាប់ពីចាំរយៈពេលយូរបន្តិចមកសីតុណ្ហភាពក៏ចុះមកដល់សីតុណ្ហភាពដែលខ្ញុំត្រូវការទីនេះខ្ញុំយកទៀននោះមកចាក់ចូលកឡដែលខ្ញុំបានរៀបចំទុកមុននេះតែដោយសារតែថ្ងៃនេះគឺខ្ញុំធ្វើទៀនម៉ូដ Green Tea អញ្ចឹងគឺខ្ញុំត្រូវចាក់ទៀន2តង់ឆ្លៀតពេលខ្ញុំរងចាំទៀនតង់ទី1រៀងស្ងួតគឺខ្ញុំចាប់ផ្ដើមយកមកចាក់ទឹកកកតែអធិស្ឋានផងអ្នកទាំងអស់គ្នាដោយសារតែពុម្ពទឹកកកខ្ញុំអត់មានចឹងខ្ញុំយកពុម្ពទឹកកកមែនតើហ្នឹងយកមកចាក់ទឹកកកតែម្ដងសម្រាប់ទឹកកកនេះគឺខ្ញុំចាក់តែ8គ្រាប់ទេអ្នកទាំងអស់គ្នាដោយសារតែខ្ញុំគិតថាកន្លងទៀនរបស់ខ្ញុំទូចដែរអញ្ចឹងខ្ញុំដាក់ទឹកកកតែ8គ្រាប់ទេតែលទ្ធផលអ្នកទាំងអស់គ្នាចាំមើលខាងក្រោយវីដេអូដោយសារតែ8គ្រាប់ហ្នឹងខ្ញុំមានអារម្មណ៍ថាវាតិចពេកទឹកកករបស់ខ្ញុំមុននេះខ្ញុំចាក់ចេញពីពុម្ពហើយដែរអញ្ចឹងខ្ញុំក៏យកទឹកកករបស់ខ្ញុំហ្នឹងមកដេក័រទៅលើទៀនដែលខ្ញុំបានចាក់មកតង់ហើយមុននេះដើម្បីខ្ញុំចាក់មកតង់ទៀតនៅពីលើទឹកកកតែម្ដងបន្ទាប់ពីខ្ញុំដាក់ទឹកកកចូលនៅក្នុងកឡទៀនរបស់ខ្ញុំហើយមកខ្ញុំក៏ចាប់ផ្ដើមចាក់ Green Tea ចូល Green Tea នេះអ្នកទាំងអស់គ្នាគឺកមួនទៀនដូចតែគ្នាទេតែគាត់តែខ្ញុំដាក់ពណ៌បៃតងអ្នកទាំងអស់គ្នាឲ្យវាមើលមកដូចជា Green Tea ឬក៏ Matcha នៅពេលដែលត្បូងអញ្ចឹងនៅពេលដែលខ្ញុំចាក់អញ្ចឹងគឺពណ៌វាដិតហើយតែនៅពេលដែលស្ងួតទៅគឺវាស្ដើងជាងហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់
color នៅទាំងអស់គ្នាអាចដាក់ដិតជាងនឹងទៀតក៏បានដែរដោយសារតែនៅពេលដែលយើងចាក់ចេញមកគឺវាស្ដើងមែនតើចាំមើលលទ្ធផលចុងក្រោយអ្នកទាំងអស់គ្នានឹងឃើញថាឯ green tea មួយនេះវាពណ៌បែបណានៅពេលដែលយើងចាក់ពណ៌ចូលហើយយើងចាក់ទៀនចូលហើយសពគ្រប់អស់កុំភ្លេចដាក់ឧបករណ៍ទប់ប្រឆេះអ្នកទាំងអស់គ្នាដើម្បីកុំឲ្យប្រឆេះរបស់យើងដេកដួលរងចាំបន្តិចក្រោយមកទៀនរបស់ខ្ញុំក៏បានស្ងួតល្អអញ្ចឹងអ្នកទាំងអស់គ្នានេះអាយ green tea របស់យើងគឺចេញមកហើយនៅពេលដែលស្ងួតទៅគឺពណ៌ green tea នឹងរាងស្ដើងវាអាចចេញទៅជាមច្ឆាវិញណាអ្នកទាំងអស់គ្នាហើយតកករបស់យើងនឹងគឺតិចមែនតើដោយសារតែទៀនរបស់យើងនឹងវារៀងច្រើនអញ្ចឹងអធិស្ឋានផងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់ធ្វើអាយមច្ឆាឬក៏អាយ green tea ដែលមានកែវផាក់ផាយនឹងកែវរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចដាក់តកកច្រើនជាងរបស់ខ្ញុំនេះទៀតទៅណាដោយសារតែតកករបស់ខ្ញុំនេះខ្ញុំដាក់ទៅ8ដុំដល់ពេលលទ្ធផលចេញមកគឺវាតិចពេកចាសម្រាប់បងប្អូនដែលចូលចិត្តវីដេអូរបស់ខ្ញុំឬក៏ចង់ឲ្យខ្ញុំធ្វើវីដេអូពីអីបន្តទៀតកុំភ្លេច comment នៅក្នុងវីដេអូនេះខាងក្រោមផងហើយជួយ subscribe channel របស់ខ្ញុំម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាពីដើមដល់ចប់កុំភ្លេចជួយ subscribe ខ្ញុំម្នាក់មួយផងណាបាយបាយអ្នកទាំងអស់គ្នាជួបគ្នាវីដេអូបន្ទាប់